សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាបំណែកលោហៈចម្លែកជាច្រើនដុំធ្លាក់ពីលើមេឃចំខេត្តព្រះវិហារធ្វើឲ្យប្រជាជនភ្ញាក់ផ្អើលជាខ្លាំងបាទចង់ដឹងថាព័ត៌មានពិតស្ដាយយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាកាលពីព្រឹកមិញនេះប្រជាពលរដ្ឋនិងអាជ្ញាធរជាច្រើនអ្នកនៅខេត្តព្រះវិហារបានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីបានឮសំឡេងផ្ទុះដ៏កក្រើកមួយនៅលើអវកាសនៅក្នុងភូមិសាស្ត្រស្រុកគូលែនរួចហើយបានប្រទះឃើញបំណែកជាច្រើនប្រភេទជាអាលុយមីញ៉ូមនិងជ័រធ្លាក់មករាយប៉ាយនៅលើដីនិងបំណែកខ្លះទៀតបានធ្លាក់នៅចំដំបូលផ្ទះប្រជាពលរដ្ឋតែម្ដងដល់ក្រោយការត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់រហូតមកដល់ពេលនេះទាំងអាជ្ញាធរនិងសមត្ថកិច្ចមិនទាន់អាចសន្និដ្ឋានថាយ៉ាងណាច្បាស់នៅឡើយទេថាបំណែកនេះទាំងនេះជាអ្វីពិតប្រាកដគ្រាន់តែចាត់ទុកថាជាបំណែកយានម្យ៉ាងខណៈដែលមជ្ឈដ្ឋានជាច្រើនរួមទាំងប្រជាពលរដ្ឋនិងអ្នកសារព័ត៌មានចាត់ទុកថាជាបំណែកយន្តហោះបំណែកនោះមានជាលោហៈនិងជ័រចម្រុះគ្នាដែលបែកខ្ទេចមើលលែងស្គាល់ទៅហើយហេតុការណ៍ដ៏ភ្ញាក់ផ្អើលមួយនេះគឺបានកើតឡើងនៅវេលាម៉ោងជា 6:20 នាទីព្រឹកមិញនៅក្នុងភូមិសាស្ត្រខុំស្រង់បាទសន្ទោសខុំស្រយ៉ងស្រុកគូលែនខេត្តព្រះវិហារហើយកម្លាំងអាជ្ញាធរនិងសមត្ថកិច្ចជាច្រើនអ្នកបូកទាំងប្រជាពលរដ្ឋផងនោះបានស្វែងរកបំណែកយានធ្លាក់មកលើដីចំនួន9កោដៅដែលខ្លះធ្លាក់មកលើដីឡូខ្លះទៀតគឺធ្លាក់ចំដីចំការនិងខ្លះទៀតគឺធ្លាក់ចំដំបូលផ្ទះប្រជាពលរដ្ឋតែម្ដងជុំវិញហេតុការណ៍ដ៏កម្រនេះស្នងការនគរបាលខេត្តព្រះវិហារលោកឧត្តមសេនីយ៍តូយិនចំណានបានប្រាប់ភ្នាក់ងារសារព័ត៌មាន Fresh News ឲ្យដឹងថារហូតមកដល់ពេលនេះមន្ត្រីជំនាញគ្រប់លំដាប់ថ្នាក់មិនទាន់អាចសន្និដ្ឋានថាបំណែកទាំងនេះជាអ្វីឲ្យពិតប្រាកដនោះទេបើទោះបីជាប្រជាពលរដ្ឋសង្ស័យថាគ្រប់បំណែកទាំងអស់នេះគឺជាបំណែករបស់យន្តហោះនោះពលក្រមការងារជំនាញគឺបានរាយការណ៍ជូនថ្នាក់ដឹកនាំដើម្បីស៊ើបអង្កេតបន្តទៅទៀតឧត្តមសេនីយ៍ស្នងការបានបញ្ជាក់ទៀតថាក្រោយមានសម្លេងផ្ទុះនៅលើអាកាសក្រមការងារទាំងអស់បានរកឃើញបំណែកយានដែលផ្ទុះនេះធ្លាក់រាយប៉ាយនៅក្នុងភូមិសាស្ត្រស្រុកគូលែនប៉ុន្តែបំណែកដែលជាប្រភេទអាលុយមីញ៉ូមនិងជ័រដែលមានទម្ងន់ជាង40គីឡូក្រាមមិនបង្កឲ្យមានគ្រោះថ្នាក់ទៅដល់អាយុជីវិតរបស់មនុស្សសត្វនោះទេគឺគ្រាន់តែខូចខាតនៅដំបូលផ្ទះមួយចំណែករបស់ប្រជាពលរដ្ឋតែប៉ុណ្ណោះបើតាមរបាយការណ៍របស់អធិការនគរបាលស្រុកគូលែនលោកឡាញ់ស៊ីស៊ីវលេងបានបង្ហាញថាក្រោយមានការផ្ទុះសំឡេងឮខ្លាំងនៅខាងលើនេះក្រុមការងារថ្នាក់ខេត្តថ្នាក់ស្រុកថ្នាក់ឃុំកម្លាំងប្រជាពលរដ្ឋការពារនិងប្រជាពលរដ្ឋគឺបានធ្វើការស្រាវជ្រាវរករកបំណែកយានដែលធ្លាក់មកលើភូមិសាស្ត្រឃុំស្រយ៉ងដោយបានរកឃើញបំណែកយានចំនួន9កោដៅដែលធ្លាក់មកលើដីចំការនិងចំដំបូលផ្ទះរបស់ប្រជាពលរដ្ឋចំនួន1ខ្នងកោដៅដែលធ្លាក់ចំទាំង9នោះមានទី1ចំណុចផ្សាយអ៊ីថនស្ថិតនៅភូមិសាស្ត្រភូមិស្រយ៉ងជើងឃុំស្រយ៉ងចំនួន2ដុំទម្ងន់ 0.60 ក្រាមដែលទី2នោះគឺចំចំណុចដីឡូផ្ទះរបស់លោក
កេនកែនភូមិស្រយ៉ងជើងខុំបាទសំតោភូមិស្រយ៉ងជើងខុំស្រយ៉ងចំនួន1ដុំទំហំ 0.9 ក៏នឹង 0.81 ចំណែកឯទម្ងន់គឺ 7.5 គីឡូក្រាមទី3គឺនៅលើដំបូលផ្ទះរបស់ពជាពលរដ្ឋឈ្មោះអឹមហាក់ដែលស្ថិតនៅក្នុងភូមិខុំខាងលើគឺចំនួន1ដុំដែលមានទម្ងន់ 1.30 គីឡូក្រាមទំហំ 1.23 ក៏នឹង5ហ៊ុនចំណែកកោដៅទី4គឺនៅចំដីចំការរបស់ប្រជាពលរដ្ឋដែលមានឈ្មោះថាខុនម៉ុតនៅក្នុងភូមិស្រយ៉ងត្បូងទម្ងន់12គីឡូក្រាមដែលទី5នោះគឺនៅចំដីលោរបស់ប្រជាពលរដ្ឋឈ្មោះអៀមកាក់នៅភូមិស្រយ៉ងជើងទម្ងន់2គីឡូក្រាមទី6គឺនៅដីលោដែលមានឈ្មោះពោជីនៅភូមិស្រយ៉ងជើងចំនួន1ដុំដូចគ្នាគឺមានទម្ងន់ 1.50 គីឡូក្រាមដែលទី7នេះគឺចំចំណុចជ្រៃកងោកក្នុងចំការរបស់បុរសម្នាក់ឈ្មោះថាតាកុងនៅក្នុងភូមិសាសភូមិស្រយ៉ងជើងចំនួន1ដុំគឺទម្ងន់7គីឡូក្រាមឯកោដៅទី8នឹងនៅចំណុចគ្នាវៀងនៅភូមិសាសភូមិស្រយ៉ងជើងក្នុងស្រែរបស់លោកជីសិតចំនួន1ដុំទម្ងន់ 2.50 គីឡូក្រាមនិងទី9ចុងក្រោយនោះគឺនៅចំចំណុចស្រែផង់ភូមិសាសភូមិស្រយ៉ងជើងក្នុងស្រែរបស់លោកខិនតាប់ចំនួន1ដុំប្រវែងប្រហែលជា 2.5 ចំពោះទម្ងន់វិញគឺ8គីឡូក្រាមបាទគឺធ្ងន់មែនតែនខ្លះមាន18គីឡូក្រាម9គីឡូក្រាមបើសិនជាធ្លាក់ចំប្រជាពលរដ្ឋឬក៏ធ្លាក់ចំសត្វពាហនៈនៅតាមអរវាស្រែអីគឺប្រហែលជាធ្វើឲ្យមានគ្រោះថ្នាក់ចំពោះបំណែកដែលធំធំនេះបាទគឺបើតាមស្មានប្រហែលជាបំណែករបស់យន្តហោះហើយព្រោះអីនៅខាងលើគ្មានអីដែលប្លែកគ្មានអីដែលឲ្យហោះបានក្រៅពីយន្តហោះនោះទេដែលនៅខាងលើអាកាសប៉ុន្តែយ៉ាងណាមិញក្រមជំនាញនិងនគរបាលគ្រប់ជាន់ថ្នាក់គឺមិនទាន់បានអះអាងថាវាជាបំណែកអ្វីឲ្យច្បាស់លាស់នោះទេព្រោះវាស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយទេនៅពេលនេះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបើសិនជាមានព័ត៌មានអាប់ដេតបន្ថែមខ្ញុំបាទនឹងលើកយកមកឲ្យប្រិយមិត្តទាំងអស់តាមដានទាំងអស់គ្នាថាបំណែកនេះគឺយ៉ាងពិតប្រាកដគឺជាបំណែកអ្វីទៅបាទពេលនេះខ្ញុំបាទក៏សូមរំអោនកាយគ្រប់លាបងប្អូនត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា